នេះគឺជាមេរៀនថ្មីដែលយើងនឹងសិក្សាថ្ងៃនេះឥឡូវអានជាមួយលោកគ្រូទាំងអស់គ្នាគណិតវិទ្យាទំព័រ6 Math Page 6មេរៀនទី2ចំនួនទស្សនភាតតលេសន2ដេស៊ីម៉លខ្ទង់និងតម្លៃលេខតាមខ្ទង់ Digits and Digit Value បាទអញ្ចឹងបន្ទាប់ពីយើងសិក្សាអំពី ចំណងជើងមេរៀនរួចលោកគ្រូចង់បញ្ជាក់បន្តិចតទៅជាមួយចំណុចដែលយើងសិក្សាថ្ងៃនេះគឺគេសិក្សាអំពីខ្ទង់និងតម្លៃលេខតាមខ្ទង់គឺគេចង់បានន័យថាឲ្យយើងដឹងថាលេខហ្នឹងស្ថិតនៅខ្ទង់អ្វីហើយមានតម្លៃលេខស្មើនឹងប៉ុន្មានឥឡូវដើម្បីឲ្យកូនកាន់តែច្បាស់តោះឥឡូវទៅសិក្សាឧទាហរណ៍ជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងគេសួរថាតើ ตัวเลขนี่1 1 ในจํานวน 368 จุด458มีตำลาย phải khẳng một chót nâng khẳng cao ấy chót ná xong tôi khẳng cao chậm nói nâng khẳng một chóm chậm nói chẳng này khẳng một chậm nói cái hai này ấy cốn ba cái hai thập này này cốn chậm này ai khẳng cao cái hai thập này tủ tủ sập hiệp chẳng cốn mở này cốn nâng này tủ sập hiệp ná này cốn lúc cụ bạn bài chạy chân chị bày thiệt cường miên rìa đáp rối bộ văn mơn và to thiệt bằng tay lực hay đi lúc cụ sắc xa thẩm thẩm nâng ná trái này tủ sập hiệp miên hiệp đáp ភាគរយនិងភាគបវរវាអាចមានភាគមើលភាគសែនទៅតាមនឹងទៀតណាប៉ុន្តែថ្ងៃនេះលោកគ្រូនឹងសិក្សាតែប៉ុណ្ណឹងណាអញ្ចឹងដើម្បីឲ្យកូនងាយយល់ខ្លាំងជាងនឹងទៀតលោកគ្រូបានធ្វើជាសំរាយជាអក្សរនៅខាងក្រោមឥឡូវយើងមើលទាំងអស់គ្នាណាអញ្ចឹងលេខ 3 កូនមើលមើលលេខ 3នៅខ្ទង់ដប 3 គុណនឹងដប់អញ្ចឹង3គុណនឹងដប់គឺស្មើនឹង 30 30អញ្ចឹងលេខ 3នៅផ្នែកគុណរបស់យើងនៅខ្ទង់ដប់គឺវាមានតម្លៃស្មើ 30 30ឥឡូវយើងមើលលេខ 6វិញម្ដងលេខ 6នៅខ្ទង់អីកូនបាននៅខ្ទង់នៅខ្ទង់រាយបាទលេខ 6នៅខ្ទង់នៅខ្ទង់រាយមានតម្លៃ 6គុណនឹង 6អញ្ចឹង 6គុណនឹង 1 ស្មើនឹង 5 6អញ្ចឹងលេខ 6នៅខ្ទង់រាយរបស់យើងគឺវាមានតម្លៃស្មើនឹង 6ឥឡូវយើងមើលនៅខាងផ្នែកទស្សនភាពវិញម្ដងអញ្ចឹងផ្នែកទស្សនភាពយើងមើលលេខ4ណាលេខ4នៅក្នុងភាគ10បាទលេខ4នៅក្នុងភាគ10មានតម្លៃ4គុណនឹង1នៅលើដប់កូនឆ្ងល់ទេថាហេតុអីបានជាលេខ4នេះមិនគុណនឹងចំនួនគុណដូចគេហេតុអីបានជាគុណនឹងប្រភេទដោយសារតែវាស្ថិតនៅ ផ្នែកទស្សនភាពហើយវាភាគអីកូនភាគ10អញ្ចឹងហើយបានយើងគុណនឹង1នៅលើនៅលើ10អញ្ចឹង4គុណនឹង1នៅលើ10ស្មើនឹង0.0.4អញ្ចឹងលេខ4របស់យើងនៅក្នុងភាគ10គឺវាមានតម្លៃ0.0.4តោះឥឡូវមើលលេខ5បន្តទៀតលេខ5នៅក្នុងភាគរយមានតម្លៃ5គុណនឹង1នៅលើ100ហេតុអីកូនអ្នកគ្នាឆ្ងល់ហេតុអីបានជាយើងគុណនឹង 5 នៅលើ1នៅលើ1 100ដោយសារអីយើងមើលលេខ5យើងនៅក្នុងផ្នែកទស្សនភាពភាគរយអញ្ចឹងហើយបានយើងគុណនឹង1នៅលើ1 100អញ្ចឹង5គុណនឹង1នៅលើ100ស្មើនឹង0.0.0.5បាទបាទតោះឥឡូវយើងមើលលេខ8វិញម្ដងណាអញ្ចឹងយើងមើលលេខ8នៅក្នុងអីនៅក្នុងភាគ8បាទអញ្ចឹងលេខ8នៅក្នុងភាគ8មានតម្លៃ8គុណនឹង1ភាគ 1.1ប៉ុនអញ្ចឹងមួយសំទោស8គុណនឹង1.0.0ស្មើនឹង0.0.0.5 5.3ណាឥឡូវលោកគ្រូបានបញ្ចប់ជាមួយនឹងការបកស្រាយឲ្យកូនតកតងជាមួយនឹងតម្លៃលេខនៅតាមខ្ទង់នីមួយៗអញ្ចឹងលោកគ្រូក៏មាននៅការសរសេរបែបទម្រង់មួយទៀតគេហៅថាសរសេរបែបទម្រង់ពងរាយឥឡូវកូនមើលមើលថាតើចំនួនហ្នឹងយើងសរសេរជាទម្រង់ពងរាយបានដូចមិនដាច់តោះឥឡូវយើងមើលបាទសរសេរ សរសេរជាទម្រង់ពងរាយអញ្ចឹងសរសេរជាទម្រង់ពងរាយ36.458គឺបាន30+6+0.4+0.05+0.0058បាទអញ្ចឹងនេះគឺជាការសរសេរជាទម្រង់ពង
ពង្រីយបាទឥឡូវបន្ទាប់ពីកូនៗរបស់គ្នាបានសិក្សាជាមួយនឹងឧទាហរណ៍ចប់លោកគ្រូក៏មានពាក្យកន្លឹះមួយចំនួនដើម្បីឲ្យកូនសិក្សានៅក្នុង ពេលបន្តិចទៀតនេះដើម្បីនៅពេលដែលកូនធ្វើលំហាត់កូនជួបពាក្យហ្នឹងកូននឹងងាយស្រួលនៅក្នុងការដោះស្រាយលំហាត់បាទឥឡូវទៅសិក្សាពាក្យកន្លឹះជាមួយលោកគ្រូទាំងអស់គ្នា